សម្រាប់អតិថិជនដែលត្រូវការជាមួយនឹងម៉ាស៊ីនភ្លើងមកទឹកជប៉ុនបាទ Mitsubishi ស្អាត90%បាទខាងមុខនេះប្រភេទក្បាលម៉ាស៊ីន Mitsubishi របស់ជប៉ុនណា150 kVA បាទយើងមានមកទឹកក្នុងស្តុកបាទហើយសភាពម៉ាស៊ីនបាទ90%ស្អាតខ្លាំងមែនតែនបាទនេះសភាពម៉ាស៊ីនណាបាទប្រភេទក្បាលម៉ាស៊ីន Mitsubishi គឺដាប់ជាប់នៅនឹងហ្មងបាទហើយសម្រាប់អតិថិជនដែលទិញទៅជាមួយនឹងម៉ាស៊ីនភ្លើងបាទ150 kVA នេះគឺមានការធានាជូនណាបាទរយៈពេល3ឆ្នាំទៅលើសេវាកម្មជួសជុលបាទ6ខែទៅលើគ្រឿងបន្លាស់បូករួមជាមួយនឹងការ free ដឹក free តម្លើងជូនដល់ទីតាំងផ្ទាល់ទៀតណាបាទហើយអ្វីដែលកាន់តែពិសេសនោះគឺថែមជូនជាមួយនឹងប្រព័ន្ធ ATS Auto ជាមួយនឹងភ្លើងរត់បាទអញ្ចឹងនៅពេលដែលភ្លើងរត់ដាច់ធ្វើការបញ្ឆេះម៉ាស៊ីននៅខ្លួនឯងនៅពេលដែលភ្លើងរត់តចូលមកវិញធ្វើការរំលំម៉ាស៊ីននៅខ្លួនឯងបាទអញ្ចឹងសម្រាប់អតិថិជនដែលធ្វើការបាទឬក៏ចង់មក check ម៉ាស៊ីនដល់ទីតាំងផ្ទាល់អីអាចតាក់ទងតាមលេខទូរស័ព្ទខាងលើវីដេអូនេះបានបាទឬក៏អាច chat ចុះ page បានណាបាទសូមអរគុណ។